Bạn đấy bông bồn đã nhớ xuân xoa cùng một kênh channel bảo nhóm hay thế này cứ nhóm miền Việt ổ thay mối sầm rạp chạy đồng lại đó này đó nhớ vì website ở mối đại diện idol channel ban đời free rồi có trường channel này tuân được cả video của bạn dương ở channel của bạn này ngày chẳng website nó khơi thà rồi lùi bàn lươn đấy hay một ngày cứ như ai cho được claim ăn đón claim free cứ claim ở đó ban môi $1 cho một phơi sen ngày hayสำหรับเนี่ยโจชมุทไม่คือบ้าน$1ให้สมทบโจชมุทไม่คือบ้าน$1จะมาเพย์เซนให้สำหรับเนี่ยได้นายนอมตัวเนี่ยทำไมนั่นคือตัวบ้าน$1นั่นไงจังในปีแต่ยมนายนอมตัวเนี่ยอ๋อเนี่ยให้เนี่ยอ๋อเนี่ยจดตามลิงก์บอกnhómคือเนี่ยอ๋อเนี่ยตัวบ้าน$1จดมาเพย์เซนให้สำหรับnhómคือตัวบ้าน$1ให้สำหรับเนี่ยเราเนี่ยได้จดตามลิงก์บอกnhómคือตัวบ้านการเคลมรอประจำทั้งไงคือmộtทั้งไงคือตัวบ้าน$1จดมาเพย์เซนนั่งละโหดจังนะให้บอเนี่ยเราเนี่ยจดตามลิงก์บอกnhóm thếเนี่ยเราเนี่ยเจอเว็บไซต์เสิร์ชเว็บไซต์จดสมุดกลุ่มไอ้คือเนี่ยเราเนี่ยตัวบ้านแต่จดสมุดตัววงคือบ้านไอ้ที่ใช้bộเนี่ยเราเคลมคนละmộtทั้งไงคือบ้านแต่30 cent thì chẳngนะchẳng một ngày 30 cent hay nâng một ngày mà real cho một phơi cent này anh hiểu mua nhé các bạn này bờ cho tam link này bỏ nhóm cứ từ tụ bàn $1 cho một phơi cent này chẳng là bây dương cho mua bán cứ này anh hoàn tại cho tam link nó khang khom description bỏ nhóm nắng chẳng muốn nâng nhóm là và hai đặc biệt cho mua cứ này anh chui xong chui like chui share chui comment nâng subscribe channel bỏ nhóm nè mùi phóng hay chui like chui share video là phóng đây xa channel bỏ nhóm cứ họ mình view thì đây xa nhưng mà sau mình về đài chứ nè nhưng mà sau mình về thưa video đài đây xa vì cái bỏ miền nè mưa chớn cứ nhom nâng prang thưa video ban chớn này chứ nè đây xa ở sau mình cũng lắng chặt thưa với nhom thưa ní cứ ở miềnตัวban lôi thì สำหรับ channel របស់ខ្ញុំគឺសម្រាប់ធ្វើសម្រាប់ខ្មែរយើងគឺអត់ទទួលបានចំណូលទេមួយខែអាចបានមួយសេនមួយថ្ងៃអាចបានមួយសេនឬកាលបានមួយសេនទេហើយមួយខែច្រើនអស់បាន5 រៀលទេហើយសម្រាប់ YouTube គឺ$100គឺអាចដកបានអញ្ចឹង$5ដឹងប្រហែលខែទៅអាចដកបានទេអញ្ចឹងណាចឹងសូមអ្នកអរជួយ like ជួយ share បានច្រើនផងដើម្បី view កើនចឹងខ្ញុំមានកម្លាំងចិត្តធ្វើចែកជូនអ្នកអរគ្នាបើអត់ទទួលបាន channel ពី YouTube ក៏ទទួលបាន channel ពីតាមរយៈ website ផ្សេងៗដែលខ្ញុំ review ដែរចឹងណាបាទចឹងយើងទៅរបៀបចុះឈ្មោះទាំងអស់គ្នាបាទចឹងនៅពេលដែលបងប្អូនទាំងអស់គ្នាចុចនៅតាម link របស់ខ្ញុំដែលខ្ញុំដាក់នៅក្នុង description ហ្នឹងបងប្អូននឹងឃើញទម្រង់បែបនេះហ្នឹងហើយហើយកម្មវិធី website នេះគឺឈ្មោះថា private bank ហ្នឹងហើយអញ្ចឹងគឺយើងគ្រាន់តែចុចពាក្យថា sign up មកដើម្បីយើងធ្វើការចុះឈ្មោះបន្ទាប់មកត្រង់ចំណុចនេះគឺយើងធ្វើការចឹងសូមគូបញ្ជាក់នេះត្រង់ចំណុចនេះគឺយើងដាក់ username របស់យើងបានន័យថាឈ្មោះរបស់យើងហើយត្រង់ចំណុចនេះគឺយើងដាក់ email របស់យើងសម្រាប់បងប្អូនដែលមាន email គឺដាក់មកហ្នឹងហើយអញ្ចឹងក្នុងទូរស័ព្ទដៃគឺសិតតែមាន email ហើយបើអត់មាន email គឺយើងអាច download game ឬ download អីបានទេហ្នឹងហើយបន្ទាប់មកគឺ password ត្រង់ចំណុចនេះគឺពាក្យសម្ងាត់អញ្ចឹងគឺយើងដាក់ធ្វើម៉េចឲ្យយើងចាំខ្លួនឯងហ្នឹងហើយឬក៏យើងអត់ចាំយើងកត់ទុកបានហ្នឹងហើយខាងក្រោមនេះគឺ confirm password បានន័យថាត្រង់ចំណុចពីរហ្នឹងគឺយើងដាក់ដូចគ្នាអាលើដាក់មិនគឺអាក្រោមដាក់ចឹងហ្នឹងហើយតោះមកគឺយើងចុចពាក្យថា continue អញ្ចឹងខ្ញុំសូមធ្វើការបំពេញសិនចឹងនៅពេលដែលយើងចុច continue ហើយគឺចេញទម្រង់បែបនេះចឹងយើងចុចពាក្យថា OK មកបន្ទាប់មក
cứ ở này nâng đốt mò ở dương đại phía ta khi trong ở dương tha sale ởក្នុង website nó được có ọt chẳng bởi dương trong sale cứ dương đã dương ở tha sale mò tại bởi dương ở trong sale cứ dương đã dương cho ở download sale mò tại sản phẩm nó cứ dương sale nhưng cho việc continue tiếpต่อមកគឺយើងចុចអូខេហើយបន្ទាប់មកគឺយើងនឹងឃើញតម្រងបែបនេះគឺវាបញ្ជាក់ថាបើយើងចង់ណែនាំទៅកាន់មិត្តភ័ក្តិរបស់យើងឬក៏ណែនាំទៅកាន់បងប្អូនរបស់យើងគឺយើងគ្រាន់តែចុច invite now មកដើម្បីយើងទៅយក link ដើម្បីយើងធ្វើការណែនាំហ្នឹងហើយអញ្ចឹងខ្ញុំអត់ទាន់ធ្វើការណែនាំទេយើងចុចខ្វែងសិនតោះមកនេះជា account របស់ខ្ញុំហើយត្រង់ចំណុចនេះអ្នកនរគ្នាគ្រាន់តែលេខមើលត្រង់ចំណុចពាក្យថា claim interest អញ្ចឹងគ្រាន់តែចុចត្រង់ចំណុចហ្នឹងគឺអ្នកនរគ្នាទទួលបាន$1.20 free ហ្នឹងហើយបើអ្នកនរគ្នាអត់ចុចតាម link របស់ខ្ញុំទេគឺអត់ទទួលបានទេសម្រាប់លុយហ្នឹងតែបើអ្នកនរគ្នាចុចតាម link របស់ខ្ញុំគឺនឹងទទួលបាន$1.20ហ្នឹងហើយសម្រាប់$5គឺយើងអាចដកលុយបានដកទៅកាន់កាបូប Payer ហ្នឹងហើយអញ្ចឹងយើងចុចពាក្យថា claim មកបាទសូមធ្វើការរងចាំបន្តិចនេះគឺខ្ញុំបានទទួលហើយគឺ$1.20ហ្នឹងហើយអញ្ចឹងយើងចុចអូខេមកអញ្ចឹង wallet របស់ខ្ញុំគឺមាន$1.20បន្ទាប់មកខាងសម្រាប់ថ្ងៃស្អែកគឺយើងចុច claim ត្រង់ចំណុចហ្នឹងទៀតហ្នឹងហើយអញ្ចឹងរាល់មួយថ្ងៃគឺយើងអាច claim បានម្ដងហើយសម្រាប់បងប្អូនដែលចង់ upgrade ទៅជា VIP គឺបងប្អូនអាច upgrade បានហ្នឹងហើយយើងគ្រាន់តែចុចត្រង់ចំណុចពាក្យថា plan នេះមកគឺមានVIP 1រហូតដល់ VIP ទី7ហ្នឹងហើយអញ្ចឹងសម្រាប់មួយ VIP គឺយើងទទួលបានភាគរយផ្សេងគ្នាហ្នឹងហើយសម្រាប់ទី1សម្រាប់ VIP ទី1គឺយើងទទួលបាននេះសម្រាប់ប្រចាំថ្ងៃគឺយើងទទួលបាន$1.20ហើយតម្លៃដែលយើង upgrade ហ្នឹងគឺចំណាយ$40អញ្ចឹងបើគិតជាខែគឺយើងទទួលបាន$36ហ្នឹងហើយអញ្ចឹងចង់ដូចខ្លួនហើយសម្រាប់$40ហ្នឹងគឺមានរយៈពេលរហូតដល់10ឆ្នាំឯណោះអញ្ចឹងយើងគ្រាន់តែ claim 10ឆ្នាំអញ្ចឹងសម្រាប់មួយខែគឺយើងទទួលបាន$36ហ្នឹងហើយអញ្ចឹងបើ2ខែគឺយើងរួចខ្លួនមកហើយរួចខ្លួន$40ហ្នឹងហើយនៅសល់ប៉ុន្មានគឺជាលុយចំណេញរបស់យើងតែសម្រាប់website នេះគឺខ្ញុំអត់ទាន់បញ្ជាក់ថាមិនថាខ្ញុំអត់ recommend ឲ្យអ្នកនរគ្នាចំណាយលុយ upgrade ទេតែបើអ្នកនរគ្នាចង់សាកគឺសាកបានអញ្ចឹងណាតែគ្រាន់ថាបើខ្ញុំគឺខ្ញុំលេង free ទេបើអ្នកនរគ្នាចង់លេង free តាមខ្ញុំក៏បានដែរយើងគ្រាន់ធ្វើការណែនាំមិត្តភ័ក្តិឬក៏យើងចូលមក claim មួយថ្ងៃម្ដងមកគឺយើងទទួលបានចំណូលហើយសម្រាប់ website នេះគឺដកលុយបានពិតហ្នឹងហើយសម្រាប់ VIP ទី2គឺយើងចំណាយ$100ក្នុងមួយថ្ងៃគឺយើងទទួលបាន$3.50 $3.50និងបើគិតជាសម្រាប់ខែវិញមួយខែគឺយើងទទួលបាន$105អញ្ចឹងសម្រាប់កញ្ចប់$100នេះគឺយើង claim តាមមួយខែគឺរួចខ្លួនយើងហើយចំណេញបាន$5ទៀតច្រើនណាអាហ្នឹងសម្រាប់អ្នកនរគ្នាចង់ upgrade អញ្ចឹងយើងមើលខ្លួនឯងមកសម្រាប់ VIP ទី3ទី4ដល់ទី7យើងមើលទៅអញ្ចឹងខ្ញុំអត់និយាយទៅខ្ញុំបញ្ជាក់ផងដែរសម្រាប់ website គឺមានហានិភ័យបើយើងហ៊ានសាកល្បងគឺយើងហ៊ានទទួលហ្នឹងហើយនិយាយទៅបើយើងចង់ invest យើងចង់ចំណាយទុនគឺយើងបើខាតគឺលើយើងបើចំណេញគឺលើយើងហ្នឹងហើយខ្ញុំអត់និយាយទៅខ្ញុំអត់មានត្រូវការឲ្យអ្នកនរគ្នា
upgrade ទេបើតែបើអ្នកអស់នេះចង់ upgrade សាកមើលគឺស្រេចទៅលើតែអ្នកអស់នេះទេខ្ញុំអត់មានបខិតបខំទេចឹងណាហើយសម្រាប់ការណែនាំ friend គឺអ្នកអស់នេះគ្រាន់តែចូលអ្នកអស់នេះគ្រាន់តែចូលទៅកាន់ menu បន្ទាប់មកអ្នកនរនេះគ្រាន់តែជ្រើសរើសពាក្យថា earn commission នេះតមកគឺយើងនឹងឃើញទម្រង់បែបនេះអញ្ចឹងយើងគ្រាន់តែចុចពាក្យថា copy link នេះមកឬក៏យើងសង្កត់លើ link នេះមកបន្ទាប់មក copy មកដើម្បីយើងយកទៅផាសតាម Telegram ឬក៏ Facebook YouTube អីជាដើមចឹងណាតមកបើមានអ្នកចុះឈ្មោះតាម link របស់យើងគឺយើងទទួលបាន$1ហើយនេះគឺជាlevel មាន level ទៀតមាន level 1 level 2 level 3ហើយភាគរយគឺយើងមើលតាមនេះទៅបើយើងណែនាំទៅបុគ្គលទី1ឧទាហរណ៍ថាខ្ញុំណែនាំទៅអ្នកអស់នេះចឹងអ្នកអស់នេះម្នាក់ទៅណែនាំបន្តទៀតចឹងណាអញ្ចឹងបើខ្ញុំណែនាំអ្នកអស់នេះគឺខ្ញុំទទួលបាន$1ហើយបើអ្នកទាំងអស់គ្នា upgrade account អញ្ចឹងខ្ញុំទទួលបាន$3ទៀតចឹងណាហើយសម្រាប់អ្នកទាំងអស់គ្នាទៅណែនាំបន្តទៀតហើយអ្នកបន្តពីអ្នកទាំងអស់គ្នាទៅ upgrade គឺខ្ញុំទទួលបាន$7ទៀតសំទោសគឺ$0.7ទៀតហ្នឹងហើយអញ្ចឹងបើអ្នកបន្តទៀត upgrade ទៀតគឺខ្ញុំទទួលបាន0.30 សេនទៀតចឹងណាចឹងខ្ញុំមកដឹងថាអ្នកនរគ្នាយល់អត់ទេតែគ្រាន់ថាបើអ្នកនរគ្នាធ្លាប់រក online រករបៀបថាមាន level 1 level 2ចឹងគឺអ្នកនរគ្នាច្បាស់ជាយល់ហើយចឹងរបៀបណែនាំគឺតែប៉ុណ្្នឹងទេហើយសម្រាប់ត្រង់ចំណុចនេះគឺជាកន្លែង withdraw របស់យើងនេះគឺយើងអាច withdraw បានសម្រាប់$5គឺយើងអាចដកបានហើយដកទៅកាន់ USDT ហើយសម្រាប់ Coinbase page គឺយើងអាចដកចូលបានហើយយើងមាន USDT ហ្នឹងហើយសម្រាប់ត្រង់ចំណុចនេះគឺជា wallet របស់យើងហើយសម្រាប់លុយខ្មែររបស់យើងគឺ$4សម្រាប់សំទោសគឺ$4800រៀលអញ្ចឹងបើគិតលុយដុល្លារគឺ$1.20សេនហ្នឹងហើយអញ្ចឹង website នេះគឺមានតែប៉ុណ្្នឹងហើយបើខ្ញុំគ្រប់នៃការដកលុយគឺខ្ញុំនឹងបង្ហាញនៅវីដេអូក្រោយទៀតអញ្ចឹងវីដេអូនេះគឺខ្ញុំសូមបញ្ចប់ត្រឹមហ្នឹងហើយសូមជួយ Subscribe និងចុចរូបកណ្ដឹងឲ្យ Channel ថ្មីរបស់ខ្ញុំអ្នកមួយផងហ្នឹងហើយខ្ញុំនឹងធ្វើវីដេអូថ្មីចែកជូនអ្នកនរនេះទៅបន្តទៀតហ្នឹងហើយ